បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានទស្សនាវីដេអូនៅលើ Channel គ្រប់យ៉ាង YouTube ទាំងអស់គ្នាបាទវិលត្រឡប់មកជួបខ្ញុំបានសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំបានមានវិធីសាស្ត្រថ្មីមួយដើម្បីយកមកជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងបាទគឺវិធីសាស្ត្រនៅក្នុងការដាំល្មៀតដោយខ្លួនឯងបាទហើយអាចអនុវត្តនៅផ្ទះបានបាទហើយចំពោះពុកម៉ែបងប្អូននៅតាមទីក្រុងទីអីហ្នឹងគឺពុកម៉ែបងប្អូនអាចដាំនៅក្នុងផើងក៏ដូចជាដាំនៅផ្ទាល់ដីក៏បានដែរបាទនឹងហើយបានអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលមានម្ដងចង់ដាំល្មៀតដោយខ្លួនឯងចង់បានល្មៀតដែលលក្ខណៈថាធម្មជាតិដែលអត់មានជាតិគីមីអីគឺពុកម៉ែបងប្អូនអាចសាកល្បងជាមួយនឹងវិធីសាស្ត្រមួយនេះបានបាទដែលអត់ចំណាយដើមទុនច្រើនទៅក្នុងការទិញពូជឬក៏ដូចជាទៅចំណាយដើមទុនទៅក្នុងការដាំវាច្រើនទេបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចង់ដឹងថាការដាំល្មៀតដោយខ្លួនឯងហ្នឹងដែលមានចំណាយដើមទុនច្រើនក៏ដូចជាទូបានទិន្នផលល្អហ្នឹងតែគេត្រូវធ្វើរបៀបម៉េចហើយគេដាំរបៀបម៉េចរបៀបម៉េចទៅតាមបានស្ដាប់ក៏ដូចជាទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចទៅបាទបាទតាមពិតទៅល្មៀតគឺជាដំណាំមួយប្រភេទណាដែលវាអត់សូវរើសដីទេពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអាចដាំវាបាននៅតាមកន្លែងឧទាហរណ៍ថាក្នុងម្លប់ឬក៏ក្រោមពន្លឺព្រះអាទិត្យក៏បានបាទនិយាយរួមទៅវាផ្ដល់លក្ខណៈងាយស្រួលក្នុងការដាំមែនទែនបាទព្រោះថាល្មៀតហ្នឹងគឺវាអត់ត្រូវទៀមទាក្នុងការថែទាំច្រើនហើយវាមានអត្ថប្រយោជន៍ច្រើនមុខបាទប្រើជាគ្រឿងផ្សំសម្រាប់ធ្វើជាសម្លក៏បានយើងអាចប្រើធ្វើជាឱសថសម្រាប់ព្យាបាលសត្វនិងព្យាបាលមុខមុនអីនិយាយរួមបងបងស្ត្រីដែលមានមុខបញ្ហាឬមុខរឿងអីក៏អាចយកធ្វើជាម្សៅក៏ដូចជាគ្រឿងសម្រាប់ព្យាបាលមុខរោគមនុស្សយើងណាបាទមុខអត់ស្អាតអីនេះយើងអាចបិទល្មៀតបិទអីកន្លែងមុខមុនមុនអីនឹងទៅបាទហ្នឹងហើយបាទអញ្ចឹងដើម្បីអាចដាំបានគឺពុកម៉ែបងប្អូនត្រូវមានសម្ភារៈមួយចំនួនបាទនៅឧទាហរណ៍ថាពុកម៉ែបងប្អូនចង់ដាំនៅក្នុងផើងគឺពុកម៉ែបងប្អូនត្រូវមានផើងលក្ខណៈថាធំទំហំធំល្មមបាទជាស្ដែងទៅលើការត្រូវការរបស់ពុកម៉ែបងប្អូនបាទបន្តមកពុកម៉ែបងប្អូនត្រូវមានដីដែលមានជីកំប៉ុស្តបាទហើយដីផុសល្អក៏ដូចជាដីលក្ខណៈថាដីធូរណាបាទឬក៏ដីល្បាយខ្សាច់ក៏បានឬក៏ដីល្បាប់ក៏បានបាទនិយាយរួមទៅឲ្យតែលក្ខណៈជាប្រភេទដីដែលមិនជ្រាបទឹកបាទគឺពុកម៉ែបងប្អូនអាចធ្វើការដាំបានបាទហ្នឹងហើយបាទហើយមួយទៀតគឺពុកម៉ែបងប្អូនត្រូវមានមើមល្មៀតឬក៏ក្បាលល្មៀតឬក៏ខ្នែងល្មៀតក៏បានដែរដែលពុកម៉ែបងប្អូនជាពិសេសបងប្អូនដែលទិញល្មៀតទិញអីពីផ្សារមកនេះយើងអាចកាត់យកតែក្បាលវាទៅបាទទំប្រវែងមួយថ្នាំងមួយថ្នាំងដៃមកក៏បានដែរបាទដើម្បីធ្វើជាពូជក្នុងការដាំណាបាទហ្នឹងហើយអញ្ចឹងចំពោះវិធីសាស្ត្រក្នុងការដាំគឺជាដំបូងគឺពុកម៉ែបងប្អូនគ្រាន់តែចាក់ដីចូលទៅក្នុងផើងកម្រិតឲ្យពេញសមល្មមមកបាទឧទាហរណ៍ថាផើងរបស់ពុកម៉ែបងប្អូនមានមុខកន្លះម៉ែត្រហើយជម្រៅវានឹងកន្លះម៉ែត្រអញ្ចឹងពុកម៉ែបងប្អូនចាក់ឲ្យពេញ4ទឹកឬក៏5ទឹក4ទឹកកន្លះមកធ្វើម៉េចឲ្យសល់លក្ខណៈថា2ថ្នាំងដៃឬក៏3ថ្នាំងដៃពីបាតផើងមកណាបាទនឹងយើងចាក់កុំឲ្យពេញពេកបាទងាយស្រួលក្នុងការថែទាំទាំងថ្ងៃក្រោយឧទាហរណ៍ថាវាដុះស្មៅដុះអីចឹងទៅហើយយើងអាចងាយស្រួលក្នុងការថែទាំមួយវិញទៀតងាយស្រួលក្នុងការដាក់ជីដាក់អីថែមប៉ុនវាបាទបាទបន្តមកទៀតគឺពុកម៉ែបងប្អូនត្រូវស្រោចទឹកបាទស្រោចទឹកទៅក្នុងដីនឹងឲ្យរៀងសើមអាប់អាប់មកបាទបន្តមកពុកម៉ែបងប្អូនយកមើមល្មៀតដែលពុកម៉ែបងប្អូនបានត្រៀមហ្នឹងបាទដាក់ដោតចូលក្នុងដីនឹងមកឧទាហរណ៍ថាមកផើងរបស់ពុកម៉ែបងប្អូនកន្លះម៉ែត្រគឺយើងអាចប្រើមើមល្មៀតហ្នឹងចំនួនក្បាលល្មៀតហ្នឹងចំនួន3ឬក៏4ដុំក៏បានដែរបាទកុំឲ្យវាច្រើនពេកបើមិនជាច្រើនពេកវានៅពេលដែលវាដោះក្តៀងធំទៅវាបែកក្តៀងបែកអីចឹងវាអាចឲ្យទៅគ្នាហើយមើមល្មៀតរបស់ពុកម៉ែបងប្អូនហ្នឹងអត់ធំទេបាទអញ្ចឹងជាទូទៅល្មៀតវានឹងចាប់ផ្ដើមដោះចេញខ្នែងថ្មីក្រោយពេលពុកម៉ែបងប្អូនដាំរយៈពេលប្រហែល1ខែវានឹងចាប់ផ្ដើមលូតលាស់បាទអញ្ចឹងនៅពេលដែលវាលូតលាស់ផុតពី1ខែហ្នឹងគឺវានឹងចាប់ផ្ដើមលូតលាស់លក្ខណៈថារៀងលឿនបាទពី1ខែមុនដំបូងគឺវារៀងយូរបាទដោយសារតែយើងដោតក្នុងដីអញ្ចឹងទៅវានៅចាក់ឫសចេញពីក្តៀងរបស់វាហ្នឹងក៏ដូចជាវានៅសម្រាមតើអាចដោះស្លឹកដោះអីចេញមកអញ្ចឹងណាបាទក៏ប៉ុន្តែផុតពី1ខែហ្នឹងគឺវានឹងរីកលូតលាស់លឿនបាទបាទហើយបន្តមកគឺនៅពេលដែលល្មៀតរបស់ពុកម៉ែបងប្អូនមានអាយុចាប់ពី7ខែទៅ9ខែហ្នឹងគឺពុកម៉ែបងប្អូនអាចប្រើលក្ខណៈថាប្រើជីឬក៏ជីកំប៉ុស្តអីក៏បានដែរបាទឧទាហរណ៍ពុកម៉ែបងប្អូនប្រើជីកំប៉ុស្តកូនគឺកាន់តែល្អដោយសារតែជីកំប៉ុស្តហ្នឹងវាអត់មានជាតិគីមីអញ្ចឹងគឺធ្វើឲ្យល្មៀតរបស់ពុកម៉ែបងប្អូនហ្នឹងគឺធំលឿនបាទហើយយើងអាចប្រមូលផលបានឧទាហរណ៍ថាល្មៀតខ្លះវាអាចអាយុកាលវាទៅដល់មួយឆ្នាំកន្លះណាបាទបានយើងប្រមូលផលបានព្រោះថាវារៀងធ្ងន់ក៏ប៉ុន្តែសម្រាប់ល្មៀតខ្លះទៀតគឺតើឧទាហរណ៍ថាដីពុកម៉ែបងប្អូនមានលក្ខណៈថាជីកំប៉ុស្តល្អដីធូរល្អអីយើងអាចដាំតែត្រឹម7 8ខែ9ខែហ្នឹងគឺយើងអាចដកបានណាពុកម៉ែបងប្អូនគឺយើងអាចកាត់យកមើមវាបានហើយបាទក៏ប៉ុន្តែវាអត់តន់ចាស់ល្អទេ9ខែហ្នឹងបាទគឺប្រហែលជា10ទៅ11ខែគឺវានឹងចាស់ល្អមែនទែនបាទអាហ្នឹងអាស្រ័យទៅលើកត្តាជាក់ស្ដែងទៅដីរបស់ពុកម៉ែបងប្អូនអញ្ចឹងណាបាទហ្នឹងហើយ
បាទហើយទីកន្លែងណាដាំរមៀតហ្នឹងគឺពុកម៉ែបងប្អូនត្រូវឲ្យច្បាស់ថាវាអត់មានជ្រាបទឹកទេបាទអត់ជ្រាបទឹកហើយមិនសូវមានទឹកជោកជាំព្រោះថាបើសិនជាមានទឹកជោកជាំវាអាចធ្វើឲ្យផើងទឹកហ្នឹងវាអើបាទអធិស្ឋានឧទាហរណ៍ថាផើងទឹករបស់ពុកម៉ែបងប្អូនហ្នឹងលក្ខណៈថាយើងស្រោចទឹកជោកជាំឬក៏ដាក់វានៅកន្លែងណាមានជាំទឹកហើយទឹកវាអត់មានអស់ពីផើងហ្នឹងវាអាចធ្វើឲ្យរមៀតរបស់ពុកម៉ែបងប្អូនហ្នឹងលួយបាទអញ្ចឹងគឺប្រយ័ត្នកន្លែងហ្នឹងបាទបាទហើយពុកម៉ែបងប្អូនអាចដាំរមៀតហ្នឹងលក្ខណៈថាចង់ដាំរើសខែដែលដាំឲ្យវាដុះមកល្អណាបាទគឺពុកម៉ែបងប្អូនគួរតែចាប់ដាំលក្ខណៈពីខែឧសភាដល់ខែកក្កដាបាទហ្នឹងហើយបាទអញ្ចឹងចំពោះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងបាទអរគុណចំពោះការតាមដានទស្សនាទាំងអស់គ្នាចុងក្រោយកុំភ្លេចជួយចុច Like ចុច Share ហើយ Subscribe Channel របស់ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននូវវីដេអូចំណេះដឹងថ្មីថ្មីទាក់ទងទៅនឹងកសិកម្មជារៀងរាល់ថ្ងៃជារៀងរាល់សប្តាហ៍បាទហើយបើសិនជាពួកម៉ាងបងប្អូនមានចម្ងល់អីពួកម៉ាងបងប្អូនអាច Comment នៅខាងក្រោមវីដេអូទៅខ្ញុំបាទនឹងព្យាយាមឆ្លើយតបរាល់ Comment របស់ពួកម៉ាងបងប្អូនទាំងអស់គ្នាបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលាទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ Bye bye